សវាគមលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីក្តៅដែលតកតងទៅនឹងដំណឹងល្អដំណឹងល្អសម្ដេចតេជោហ៊ុនសែនប្រកាសទិញថ្នាំព្យាបាលជំងឺ Covid-19 ពីទឹកដីសហរដ្ឋអាមេរិកសម្រាប់អ្នកជំងឺ 50,000 នាក់រាជធានីភ្នំពេញប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនៃកម្ពុជាបានប្រកាសនៅព្រឹកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021នេះថាកម្ពុជានឹងទិញថ្នាំព្យាបាលជំងឺ COVID-19 របស់សហរដ្ឋអាមេរិកដើម្បីទុកព្យាបាលជូនអ្នកជំងឺចំនួន 50,000 នាក់នៅកម្ពុជាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសអំពីដំណឹងដ៏ល្អនេះថាមិនថាថ្នាំព្យាបាល COVID របស់ប្រទេសណានោះទេគឺកម្ពុជាខ្មែរមិនរើសអើងទេរបស់អ្នកណាក៏ដោយឲ្យតែមានសុវត្ថិភាពគឺទិញយកមកព្យាបាលជូនពលរដ្ឋរបស់ខ្លួនដោយកន្លងមកកម្ពុជាក៏បានប្រើថ្នាំថ្នាំចិនព្យាបាលជំងឺ COVID-19 ផងដែរសម្ដេចបានបញ្ជាក់ថាថ្នាំព្យាបាលជំងឺ COVID-19 របស់អាមេរិកគឺមានតម្លៃប្រមាណ $50សម្រាប់អ្នកជំងឺម្នាក់ដូច្នេះរាជរដ្ឋាភិបាលបានសម្រេចត្រៀមលុយរួចរាល់ដើម្បីទិញថ្នាំព្យាបាល COVID-19 របស់សហរដ្ឋអាមេរិកសូមបញ្ជាក់ផងដែរថាថ្មីៗនេះក្រុមហ៊ុនឱសថរបស់សហរដ្ឋអាមេរិកមឹកបានសុំសិទ្ធិធ្វើចរាចរថ្នាំព្យាបាលជំងឺ COVID-19 ទៅទីភ្នាក់ងារឱសថអាមេរិកដែលនេះគឺជាថ្នាំគ្រាប់ដែលមានប្រសិទ្ធភាពអាចកាត់បន្ថយបានពាក់កណ្ដាលគ្រោះថ្នាក់ខ្លួនឈឺនឹងស្លាប់ដោយសារតែជំងឺ COVID-19 ហើយវាសូនជាថ្នាំគ្រាប់ស្រួលលេបថ្នាំព្យាបាលជំងឺ COVID-19 របស់ក្រុមហ៊ុនឱសថអាមេរិកអញ្ចឹងនេះគឺជាដំណឹងល្អមែនទែនប្រិមត្តអបអរសាទរកម្ពុជានឹងទិញថ្នាំព្យាបាល COVID-19 ហើយគឺទិញសម្រាប់ព្យាបាលបាទអ្នកជំងឺនៅកម្ពុជា 50,000 អ្នកក្នុងអ្នកជំងឺម្នាក់គឺត្រូវចំណាយ $50តែរដ្ឋាភិបាលចំណាយថវិកាសម្រាប់ទិញយកមកព្យាបាលពលរដ្ឋរបស់ខ្លួនគិតទៅប្រិយមិត្តក្នុងម្នាក់$50ចុះ50,000អ្នកប្រិយមិត្តគុណមើលមើលបាទ$50គុណនឹង50,000អ្នកបាទអូមិនតិចទេប្រិយមិត្តអានឹងយើងនិយាយការពិតណាអូប្រិយមិត្តបាទណាតែរដ្ឋាភិបាលរបស់បាទកម្ពុជាឃើញថាបាទចំណាយបាទចំណាយប្រាក់ដើម្បីទិញណាប្រិយមិត្តយើងត្រូវចំណាយលុយរហូតដល់ទៅបាទ $25,000,000សហរដ្ឋអាមេរិកដើម្បីទិញថ្នាំនេះយកមកព្យាបាលពលរដ្ឋរបស់ខ្លួនត្រៀម50,000អ្នកអបអសាទរចូលរួមសែចែករំលែកម្នាក់មួយផងជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ